នៅថ្ងៃសៅរ៍ទី2មីនានេះក្រុមហ៊ុន NASA និង SpaceX បានបាញ់បញ្ជូនយានអវកាសថ្មីឈ្មោះ Dragon ទៅកាន់ស្ថានីយអវកាសអន្តរជាតិ ISS ប្រកបដោយភាពជោគជ័យ យាន Dragon នឹងបំពេញបេសកកម្មរបស់ខ្លួនរយៈពេលមួយសប្តាហ៍ដើម្បីសិក្សាពីលក្ខណៈទូទៅនៅក្នុងអវកាសហើយបេសកកម្មលើកនេះគឺជាប្រតិបត្តិការដ៏សំខាន់បំផុតមួយរបស់ក្រុមហ៊ុនអវកាសអាមេរិកបន្ទាប់ពីផ្អាកដំណើរការអស់រយៈពេល8ឆ្នាំកន្លងមកហើយយើងនឹងវិលមកលំអិតអំពីរឿងនេះដោយមានបទអន្តរាគមន៍ពីអង្គគីមអន់នៅក្នុងប្រទេសកាណាដាក្រសួងយុតិធម៌បានប្រកាសឲ្យដឹងនាថ្ងៃសុក្រទី1មីនាពីការផ្ដាមនីតិវិធីធ្វើបច្ចុប្បន្នលោកស្រីមេងវ៉ាន់ជើទៅឲ្យសហរដ្ឋអាមេរិកគូរំលឹកថាលោកស្រីមីងវ៉ាន់ជើជាប្រធានផ្នែកហិរញ្ញវត្ថុរបស់ក្រុមហ៊ុនចិនហូវៃនិងដែលត្រូវបានរដ្ឋអំណាចកាណាដាចាប់ខ្លួនក្នុងថ្ងៃទី1ខែធ្នូឆ្នាំ2018តាមសំណើរបស់សហរដ្ឋអាមេរិករឿងរ៉ាវមួយនេះបានបង្កឲ្យមានវិបត្តិការទូតធ្ងន់ធ្ងររវាងកាណាដានិងចិនតាមរយៈអ្នកនាំពាក្យក្រសួងការបរទេសនៅថ្ងៃសៅរ៍ទី2មីនាបានប្រឆាំងនឹងចំណាត់ការរបស់កាណាដានិងបានចាត់ទុកសំណុំរឿងមួយនេះថាមានលក្ខណៈនយោបាយគុជគុណធារាជួនព័ត៌មានការផ្ដើមនីតិវិធីធ្វើបច្ចុប្បន្នលោកស្រីមីងវ៉ាន់ជូពីសំណាក់កាណាដាទៅឲ្យសហរដ្ឋអាមេរិកពេលនេះបានធ្វើឡើងមួយខែក្រោយពីតុលាការអាមេរិកបានរៀបចំបញ្ជីចោទប្រកាន់លើលោកស្រីមីងយ៉ាងវែងអនឡាញនៅក្នុងបញ្ជីចោទប្រកាន់នោះតុលាការអាមេរិកបានចោទក្រុមហ៊ុន Huawei និងលោកស្រីមីងដែលជាប្រធានផ្នែកហិរញ្ញវត្ថុពីបទរំលោភបំពានឬទណ្ឌកម្មអាមេរិកប្រឆាំងនឹងអ៊ីរ៉ង់និងការលួចកិច្ចការសម្ងាត់របស់ក្រុមហ៊ុនទូរគមនាគមន៍អាមេរិកឈ្មោះ T-Mobile ក្រសួងយុតិធម៌កាណាដាបានគូបញ្ជាក់ថាការសម្រេចផ្ដើមនីតិវិធីធ្វើបច្ចុប្បន្នពេលនេះបានធ្វើឡើងបន្ទាប់ពីមានការសិក្សាអល្អន់ឬបទចោទប្រកាន់របស់តុលាការអាមេរិកតាមក្រសួងយុតិធម៌កាណាដាដតែលគេមានភស្តុតាងគ្រប់គ្រាន់ដើម្បីបញ្ជូនសំណុំរឿងលោកស្រីមេងទៅឲ្យចៅក្រមដើម្បីសម្រេចក្នុងរឿងធ្វើបច្ចុប្បន្ននេះចំណែកតុលាការកាណាដាបានពន្យល់ថានីតិវិធីនៃការធ្វើបច្ចុប្បន្ននេះមិនមែនជានីតិវិធីនៃការកាត់ទោសទេទោះជាយ៉ាងនេះក្តីចិនតាមរយៈអ្នកនាំពាក្យក្រសួងការបរទេសនៅថ្ងៃសៅរ៍នេះបានសម្ដែងការមិនសប្បាយចិត្តចំពោះចំណាត់ការរបស់កាណាដានិងបានចាត់ទុកសំណុំរឿងនេះថាមានលក្ខណៈនយោបាយចំណែកស្ថានទូតចិននៅកាណាដាក៏បានយល់ស្រដៀងគ្នានេះថារឿងរ៉ាវមួយនេះមិនមែនជារឿងរ៉ាវតុលាការធម្មតាទេតែជាការធ្វើទុកបុកម្នេញនយោបាយប្រឆាំងនឹងក្រុមហ៊ុនទូរគមនាគមន៍ចិន Huawei គួររំលឹកថារឿងរ៉ាវមួយនេះបានបង្កឲ្យមានវិបត្តិការទូតធ្ងន់ធ្ងររវាងកាណាដានិងចិនក្រោយការចាប់ខ្លួនលោកស្រីមេងពីសំណាក់រដ្ឋអំណាចកាណាដាចិនក៏បានឃាត់ខ្លួនជនជាតិកាណាដា2នាក់នៅក្នុងទឹកដីចិនដែរតែពេលកាំងបានអះអាងថាมันមានជាប់ពាក់ព័ន្ធនឹងរឿង Huawei ទេយ៉ាងណាក៏ដោយនីតិវិធីធ្វើបច្ចុប្បន្នលោកស្រីមេងទៅឲ្យសហរដ្ឋអាមេរិកទំនងជាត្រូវប្រើពេលយូរហើយអ្នកសម្រាប់ចិត្តចុងក្រោយគឺរដ្ឋមន្ត្រីក្រសួងយុតិធម៌កាណាដាលោកដាវីតអឡាម៉ាទីប្រធានាធិបតីអាមេរិកលោកដូណាត្រាំនៅថ្ងៃសៅរ៍នេះបាននិយាយថាលោកបានស្នើឲ្យចិនលុបចោលរាល់ពន្ធទាំងឡាយលើផលិតផលកសិកម្មអាមេរិកជាបន្ទាន់ដោយសារតែលោកបានសម្រេចចិត្តពន្យារពេលការដំឡើងពន្ធលើទីក្រុងប៉េកាំងដែលដំបូងឡើយត្រូវចូលជាធរមាននៅថ្ងៃទី1ខែមីនាសូមជម្រាបជូនថាចិននិងសហរដ្ឋអាមេរិកបានចាប់ផ្ដើមធ្វើសង្គ្រាមដំឡើងពន្ធដាក់គ្នាទៅវិញទៅមកកាលពីខែមិថុនាឆ្នាំ2018គឺបន្ទាប់ពីលោកត្រាំប្រកាសដំឡើងពន្ធ50
លានដុល្លារលើផលិតផលនាំចូលពីចិនជាច្រើនមុខដើម្បីកាត់បន្ថយអនុភាពពាណិជ្ជកម្មជាមួយប្រទេសចិនក៏ប៉ុន្តែនៅខណៈពេលនេះប្រទេសទាំងពីរកំពុងស្ថិតក្នុងដំណាក់កាលចរចាពាណិជ្ជកម្មនៅក្នុងប្រទេសវេណេស៊ុយអេឡាកម្ដៅនយោបាយកំពុងបន្តមានរវាងមេបកប្រឆាំងលោកហ្វានកៃដូដែលកំពុងបន្តទស្សនកិច្ចនៅអាមេរិកឡាទីននិងលោកប្រធានាធិបតីនីកូឡាស់ម៉ាដូរ៉ូទន្ទឹមគ្នានេះវិបត្តិវេណេស៊ុយអេឡាក៏បានក្លាយជាការប្រជែងកម្លាំងគ្នារវាងសហរដ្ឋអាមេរិកនិងប្រទេសរុស្ស៊ីនៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិតាក់ទងនឹងជំនួយមនុស្សធម៌តែនៅថ្ងៃសុក្រទី1មិនិនាទីក្រុង Washington បានបន្តចំណាត់ការតែម្នាក់ឯងដោយដាក់ទណ្ឌកម្មថ្មីលើមន្ត្រីជំនិតនិងលោក Maduro ដោយឡែកភាពមិនប្រកបប្រជាកំពុងបន្តមានយ៉ាងផុសផុលជុំវិញការត្រឡប់ចូលស្រុកវិញរបស់លោក Guaido យើងស្ដាប់គួយគុនធីរ៉ាអ្វីដែលគ្រប់គ្នាកំពុងបារម្ភខ្លាំងគឺការចាប់ខ្លួនលោក Guaido នៅពេលដែលមេបកប្រឆាំងរូបនេះដាក់ជើងជាន់ទឹកដីវេណេស៊ុយអេឡាគួរមើលថាតាំងពីលោកកៃដូដែលជាប្រធានរដ្ឋាភិបាលបានប្រកាសខ្លួនឯងជាប្រធាននៃទឹកដីស្ដីទីមុខរដ្ឋអំណាចទីក្រុងការ៉ាកាស់បានចាត់វិធានការជាច្រើនប្រឆាំងលោកវិញពិសេសហាមមិនឲ្យចាក់ចេញពីប្រទេសតែខណៈនេះលោកកៃដូធ្វើមិនដឹងមិនឮនិងបន្តមានជំនួបជាមួយបណ្ដាប្រមុខរដ្ឋនៅក្នុងតំបន់អាមេរិកឡាទីនលោកបានជួបជាមួយប្រមុខរដ្ឋប្រេស៊ីលក្នុងថ្ងៃប្រហ័សទី28កុម្ភៈជួបជាមួយប្រមុខរដ្ឋប៉ារ៉ាហ្គាយនិងអាក់យ៉ង់ទីនក្នុងថ្ងៃសុក្រទី1មីនាជួបជាមួយប្រមុខរដ្ឋអេក្វាទ័រក្នុងថ្ងៃសៅរ៍នេះនិងគ្រោងជួបជាមួយប្រមុខរដ្ឋប៉េរូនៅថ្ងៃអាទិត្យស្អែកលោកកៃដូបានទទួលការគាំទ្រពីប្រមុខរដ្ឋគ្រប់រូបដែលលោកបានជួបហើយលោកបានរំលឹកជាថ្មីម្ដងទៀតពីការវិលត្រឡប់ចូលស្រុកវិញតែលោកតែងបានលើកពេលសឹងរាល់ដងពិតណាស់ក្រុមសកម្មជនរបស់លោកកៃដូកំពុងរងចាំលោកនៅក្នុងស្រុកតែទន្ទឹមគ្នានេះរដ្ឋអំណាចក៏កំពុងត្រៀមខ្នោះដើម្បីដាក់លោកដែរលោកប្រធានាធិបតីនីកូឡាម៉ាដូរ៉ូធ្លាប់បានបញ្ជាក់រួចហើយថាលោកកៃដូត្រូវតែចូលខ្លួនឆ្លើយនៅចំពោះមុខតុលាការគួរបញ្ជាក់ថាលោកកៃដូត្រូវបានរដ្ឋអំណាចហាមមិនឲ្យចាកចេញពីប្រទេសតាំងពីដំណាច់ខែមករានៅក្នុងក្របខ័ណ្ឌនៃការស៊ើបអង្កេតបឋមពីតុលាការស្ដីពីការប្រកាសខ្លួនឯងជាប្រធានាធិបតីស្ដីទីក្នុងពេលជាមួយគ្នានេះលោកកៃដូក៏កំពុងទទួលការគាំទ្រពីសហគមន៍អន្តរជាតិដូចយ៉ាងពីបណ្ដាប្រទេសក្នុងក្រុមលីម៉ាដែលប្រមាណថាការចាប់ខ្លួនលោកកៃដូមានន័យស្មើនឹងឆ្លងខ្សែបន្ទាត់ក្រហមទន្ទឹមនឹងការប្រមានក៏គេឃើញមានចំណាត់ការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើរបបលោកម៉ាដូរ៉ូក៏ដូចជាលើក្រុមមនុស្សជំនិតរបស់លោកម៉ាដូរ៉ូតែក្រៅពីពាក្យប្រមាននឹងទណ្ឌកម្មសេដ្ឋកិច្ចគេមិនដឹងថាតើក្រុមប្រទេសទាំងនេះអាចធ្វើអ្វីបានទៀតព្រោះពួកគេបានច្រានចោលពីការប្រើកម្លាំងទ័ពដើម្បីបិទបញ្ចប់វិបត្តិនៅវេណេស៊ុយអេឡាឃើញថាជំរឿនលោកកៃដូមានពីស្នាក់នៅបរទេសនឹងធ្វើការតស៊ូពីបរទេសឬមួយត្រូវចាប់ខ្លួននៅពេលត្រឡប់ចូលស្រុកវិញដែលអាចបង្កឲ្យមានការតវ៉ានិងភាពបាក់បោរបស់ក្រុមសកម្មជនរបស់លោកមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានចាកចេញពីប្រទេសវៀតណាមតាមរថភ្លើងរបស់លោកនាថ្ងៃសៅរ៍នេះតែមុននឹងចាក់ចេញលោកបានទៅគោរពវិញ្ញាណក្ខន្ធនៅចំពោះមុខសាកសពលោកហូជីមិញមេបដិវត្តន៍នឹងជាវីរៈបុរសវៀតណាមដែលដំកល់នៅក្នុងបូជនីយដ្ឋានមួយដោយឡែកសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបញ្ជាក់ពីបំណងចង់ផ្អាកសម្ពាធរវាងគ្នាក្នុងគោលដៅបង្កើនទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើង
នៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃសៅរ៍ទី2ខែមីនានេះអង្គគីមអនមានបទអន្តរកម្មអំពីអាមេរិកបាញ់បញ្ជូនដោយជោគជ័យយានអវកាសត្រាកុនទៅស្ថានីយ៍អវកាសអន្តរជាតិជំរាបសួរគីមអនចាជំរាបសួរពិសីគីមអនក្រុមហ៊ុនអវកាសរបស់អាមេរិកគឺក្រុមហ៊ុន NASA និង SpaceX ទៅបានបាញ់បញ្ជូនដោយជោគជ័យនៅថ្ងៃសៅរ៍នេះនៅយានត្រាកុនទៅកាន់ស្ថានីយ៍អវកាសអន្តរជាតិ ISS សម្រាប់អាមេរិកព្រឹត្តិការណ៍នេះគឺអាចចាត់ទុកបានថាជាមោទកភាពដ៏ធំមួយតើហេតុអ្វីទៅគីមអនចាប៉ុតណាពិសីការបាញ់បញ្ជូនយាន Dragon ដោយជោគជ័យគឺអាចចាត់ទុកថាជាព្រឹត្តិការណ៍ដ៏គួរឲ្យចងចាំមួយនៅក្នុងប្រវត្តិសាស្ត្ររបស់សហរដ្ឋអាមេរិកក្នុងសម័យកាលប្រកួតប្រជែងដ៏អំណាចនៅលើអវកាសបើតាមលោក Bob Cabana អតីតអវកាសយានដឹកម្នាក់នៅឯមជ្ឈមណ្ឌលអវកាស Kennedy ការបញ្ជូនយានទៅកាន់ស្ថានីយ៍អវកាសរបស់ក្រុមហ៊ុន NASA និង SpaceX គឺជាជោគជ័យគួរជាទីមោទនៈមួយដំបូងគេបង្អស់បន្ទាប់ពីក្រុមហ៊ុនបានផ្អាកប្រតិបត្តិការរបស់ខ្លួនរយៈពេល8ឆ្នាំកន្លងមកហើយដោយសារតែបញ្ហាបច្ចេកទេសមួយចំនួននិងលក្ខខណ្ឌនៃសុវត្ថិភាពមួយវិញទៀតជោគជ័យលើកនេះគឺវាប្រៀបបីដូចជាជោគជ័យរបស់ជាតិអាមេរិកទាំងមូលតែម្ដងហេតុអ្វីបានជាគេអាចនិយាយដូច្នោះបានគួររំលឹកដែរថាកាលពីពេលកន្លងទៅក្រុមហ៊ុនអវកាសអាមេរិកមិនមានសមត្ថភាពផលិតកំជ្រួចដោយខ្លួនឯងបាននោះទេដើម្បីបញ្ជូនយានអវកាសទៅកាន់ស្ថានីយ៍អវកាសអន្តរជាតិដូច្នោះហើយអាមេរិកត្រូវការចំណាយលុយរាប់លានដុល្លារដើម្បីទិញកំជ្រួចពីប្រទេសរុស្ស៊ីក៏ប៉ុន្តែពិសេសដូចទេនៅថ្ងៃសៅរ៍នេះក្រុមហ៊ុនអវកាសអាមេរិកបានបញ្ជូនយានត្រាកុនដោយប្រើកំជ្រួចផលិតឡើងដោយខ្លួនឯងពលគឺផ្លាត់ឡើងដោយក្រុមហ៊ុន SpaceX ប្រកបដោយជោគជ័យនេះហើយដែលជាមូលហេតុដែលនាំឲ្យគេចាត់ទុកថាវាគឺជាជោគជ័យនិងមោទនភាពជាតិដ៏ធំបំផុតមួយរបស់អាមេរិកណាពិសីមួយវិញទៀតចាប់តាំងពីពេលនេះទៅអាមេរិកក៏មិនចាំបាច់ត្រូវការចំណាយថវិកាដ៏ច្រើនសន្ធឹកសន្ធាប់ដោយពីមុនទៀតដែរដើម្បីទិញកំជ្រួចពីប្រទេសរុស្ស៊ីជាមួយគ្នានេះខ្ញុំចង់ឲ្យគីមអាន់បញ្ជូលបកស្រាយបន្តិចអំពីគោលបំណងនៃការបញ្ជូនយានត្រាកុនរបស់ក្រុមហ៊ុនអវកាសអាមេរិកតើក្រុមហ៊ុន NASA និង SpaceX កំពុងស្រាវជ្រាវលើប្រធានបទអ្វីឬក៏រឿងអ្វីដែរគីមអាន់ចាមុននឹងឆ្លើយសំណួររបស់ពិសីនេះខ្ញុំចង់បញ្ជាក់ប្រាប់បន្តិចផងដែរថាបេសកកម្មរបស់យានត្រាកុនទៅកាន់ស្ថានីយ៍អវកាសអន្តរជាតិនាខណៈនេះគឺមានរយៈពេលមួយសប្តាហ៍យានត្រាកុនត្រូវបានបាញ់បង្ហោះចេញពីមជ្ឈមណ្ឌលអវកាស Kennedy នៅក្នុងរដ្ឋ Florida នៅវេលាព្រឹកព្រលឹមថ្ងៃសៅរ៍គឺនៅវេលាម៉ោង 2:49 វិនាទីព្រឹកម៉ោងនៅសហរដ្ឋអាមេរិកគេរំពឹងថាយាន Dragon របស់អាមេរិកនឹងហោះទៅដល់ស្ថានីយ៍អវកាសអន្តរជាតិ ISS នៅថ្ងៃស្អែកនិងហោះត្រឡប់មកកាន់ភពផែនដីយើងវិញនៅថ្ងៃសុក្រសប្តាហ៍ក្រោយនេះតាក់ទងនឹងរឿងនេះដែរនៅក្នុងយាន Dragon គេក៏មានដាក់ទៅជាមួយផងដែរនៅមនុស្សម៉ាឡកាំងចំនួន1ដោយមានបំពាក់ដោយឧបករណ៍ដើម្បីអាចឲ្យគេសិក្សាអំពីលក្ខខណ្ឌទូទៅដូចជាលក្ខខណ្ឌជីវិតនិងលក្ខខណ្ឌបរិយាកាសនៅលើអវកាសបានពិសេសក្នុងករណីដែលគេស្វែងជឿឃើញថាលក្ខខណ្ឌនៅទីនោះមានអំណោយផលល្អហើយប្រសិនបើការប្រតិបត្តិការសាកល្បងលើកនេះមានដំណើរការរលូនរហូតដល់ទីបញ្ចប់នោះក្រុមហ៊ុន NASA និង SpaceX នឹងរៀបចំគម្របបញ្ជូនអវកាសយានិករបស់ខ្លួន2នាក់ដើម្បីទៅសិក្សាស្វែងជឿលម្អិតអំពីស្ថានភាពនៅអវកាសនៅចុងឆ្នាំ2019ខាងមុខនេះ
ចាស់នេះគឺជាសំណួរចុងក្រោយហើយគីមអនគីមអនចោះតើមានមូលហេតុអ្វីសំខាន់នៅពីក្រោយការចង់ដឹងអំពីលក្ខណ្ឌទូទៅដូចជាលក្ខណ្ឌជីវិតនិងបរិយាកាសនៅលើអវកាសរបស់អាមេរិកដែរឬទេគីមអនប៉ះប្រកបណាពិសីការខិតខំស្រាវជ្រាវអំពីស្ថានភាពនៅក្នុងលំហអាកាសក៏ដូចជាការចង់ដឹងអំពីលក្ខណ្ឌនៃជីវិតនិងបរិយាកាសរបស់ក្រុមហ៊ុន NASA និង SpaceX នៅក្នុងនេះគឺអាចដោយសារតែមកពីហេតុផលក្នុងការចង់ធ្វើចំនួនរបស់ក្រុមហ៊ុនទាំងពីរមានព័ត៌មានលេចឮដែរថាប្រសិនបើការធ្វើតេស្តសាកល្បងទទួលបានលទ្ធផលល្អហើយលក្ខណ្ឌអំណោយផលគ្រប់គ្រាន់សម្រាប់សុវត្ថិភាពមនុស្សពេលទៅដល់ឱកាសមែននោះក្រុមហ៊ុន NASA និងក្រុមហ៊ុន SpaceX នឹងចាប់ផ្ដើមដំណើរការចំនួនតេស្តចរទៅកាន់ឱកាសនាពេលអនាគតខាងមុខនេះជាក់ស្ដែងនៅពេលថ្មីៗកន្លងមកនេះអ្នកជំនាញរបស់ក្រុមហ៊ុន SpaceX ក៏ធ្លាប់បាននិយាយដែរថាគោលដៅសំខាន់របស់ក្រុមហ៊ុនគឺការហោះហើរឬក៏ការធ្វើដំណើររបស់មនុស្សទៅកាន់អវកាសលោកបានបន្ថែមទៀតថាការនាំយកអ្នកទេសចរទៅលេងនៅអវកាសគឺជាគោលដៅចម្បងមួយនៃការធ្វើជំនួយរបស់ក្រុមហ៊ុន SpaceX របស់អាមេរិក